និយាយរួមទៅបងប្អូនខ្លះដែលគាត់រស់នៅតំបន់ត្រជាក់ដូចខ្ញុំគឺគាត់តែងតែជួបនៅភាពកង្វះវីតាមីនមួយចំនួននេះខ្ញុំឧទាហរណ៍សម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំគឺខ្វះថ្ងៃមុនខ្វះតាំងពីអីគេiron បងប្អូនជាតិដែកហើយមិនធម្មតាជាតិដែកជាវីតាមីន C ហ្នឹងក៏ខ្ញុំខ្វះស្អីគេមួយទៀតបងប្អូនវីតាមីន D នៅនេះបងប្អូនខែល្ងាចអញ្ចឹងពីណាក៏ខ្វះវីតាមីន D ហ្នឹងដែរដោយសារអត់សូវមានពន្លឺថ្ងៃហើយមួយទៀតយើងពាក់អាវឡើងជិតៗទៅដូច្នេះទៅយើងអាចបានស្រូបពន្លឺថ្ងៃទេក្នុងវីដេអូមួយនេះគឺជាការធ្វើវីតាមីន C សម្រាប់ខ្លួនខ្ញុំផ្ទាល់ណាបងប្អូនអញ្ចឹងបងប្អូនអាចចង់សាកល្បងធ្វើតាមបានអត់បញ្ហាទេបើសិនជាបងប្អូនខ្វះវីតាមីន C ដែរហើយមួយទៀតបើបងប្អូនខ្ជិលធ្វើខ្ជិលអីបងប្អូនទិញគេស្រាប់យកមកញ៉ាំក៏បានដែរតែដោយសារខ្ញុំមានគ្រឿងក្រៅគ្រប់សពហើយចាំកាលទៀតបានធ្វើបងប្អូនរបស់ខ្លួនឯងមានស្រាប់ស្រាប់ចឹងណាអញ្ចឹងយើងមានចំណាយលុយទៅទិញអីទេរឿងផ្សំមានដូចជាខ្ញីល្មៀតហើយនិងខូចឆ្មាខ្ញីបងប្អូនត្រូវការមួយកែវមកហើយសម្រាប់ល្មៀតបងប្អូនត្រូវការកន្លះកែវហើយសម្រាប់ខូចឆ្មាបងប្អូនដាក់មកតាមចិត្តតែសម្រាប់ខ្ញុំគឺខ្ញុំដាក់តែមួយផ្លែទេវារៀងជូរដែរណាបងប្អូនគួរឆ្មាហ្នឹងមួយផ្លែធំល្មមហើយពេលដែលយើងយកទៅកិនហ្នឹងគឺបងប្អូនលាយទឹកមួយកែវនៅក្នុងហ្នឹងបងប្អូនចង់លាយទឹកខ្មុំឲ្យហើយក៏បានមិនទាន់លាយក៏បានដែរសម្រាប់វិធីរបស់ខ្ញុំគឺខ្ញុំអត់ទាន់លាយទឹកខ្មុំទេបងប្អូនខ្ញុំចាំដាក់ទឹកខ្មុំពេលដែលខ្ញុំលាយទឹកក្តៅអ៊ុនអ៊ុនញ៉ាំណាបងប្អូននិយាយរួមទៅវិធីនេះណាបងប្អូនគឺងាយស្រួលមែនទែនយើងយកមកកិននៅក្នុងម៉ាស៊ីនហ្នឹងកិនឲ្យម៉ត់ខៃខៃតែម្ដងណាបងប្អូនកិនធ្វើម៉េចឲ្យម៉ត់មែនតែនហើយនៅពេលដែលកិនម៉ត់អីហើយអីហើយគឺបងប្អូនចាប់ផ្ដើមយកវាទៅច្រោះបងប្អូនរកកណាត់ស្បៃណាមួយឲ្យស្អាតមកណាយើងច្រោះវាទុកពួកអីអានេះយើងទុកញ៉ាំខ្លួនយើងអីខ្លួនយើងហ្នឹងណាយើងលាងកែវលាងស្អីស្អាតស្អាតឲ្យហើយមកត្រៀមឲ្យហើយនៅពេលដែលយើងច្រោះវាទុកនិយាយរួមទៅបងប្អូនខ្ញុំធ្វើបែបហ្នឹងឯងខ្ញុំច្រោះទុកបានយូរដែរប៉ុន្តែភាកច្រើនគឺខ្ញុំទុកនៅក្នុងទូកបងប្អូនពុទ្ធសាខ្ញុំមិនអាចញ៉ាំទាំងអស់នឹងអស់ក្នុងមួយថ្ងៃទេពួកកាលណាញ៉ាំអស់ក្នុងមួយថ្ងៃហ្នឹងគឺមិនអាចទេបងប្អូនពុទ្ធសាខវាមានកម្រិតខ្លាំងមែនតើអាចធ្វើឲ្យយើងនឹងក្តៅកក្តៅពោះវៀនក្តៅអីវិញអញ្ចឹងពុទ្ធសាខកម្រិតនៃការលាយរបស់យើងនេះវាខ្លាំងអញ្ចឹងពេលដែលខ្ញុំចង់ធ្វើការញ៉ាំវាអញ្ចឹងគឺខ្ញុំដួសវា2 3 4ស្លាបព្រាបាយអញ្ចឹងទៅខ្ញុំដាក់ទឹកក្តៅអ៊ុនអ៊ុនមកកែវអញ្ចឹងទៅហើយខ្ញុំដាក់ទឹកខ្មុំមកស្លាបព្រាបាយអញ្ចឹងទៅហើយខ្ញុំលាយញ៉ាំឲ្យបងប្អូនហើយ2 3ថ្ងៃឬក៏ប្រហែល4 5ថ្ងៃអីអញ្ចឹងទៅខ្ញុំញ៉ាំម្ដងអញ្ចឹងណាតោះអញ្ចឹងឥឡូវតើមើលវិធីច្រោះរបស់ខ្ញុំខ្ញុំច្រោះហើយហើយឥឡូវហ្នឹងគឺខ្ញុំយកកតោសម្រាប់ដាក់នៅក្នុងទូកបងប្អូនយើងដួសវាដាក់កាច់កាច់អញ្ចឹងណានេះវិធីនៃការធ្វើបែបនេះឯងហើយយើងយកអាហ្នឹងយកទៅដាក់ក្នុងទូកចឹងទៅបងប្អូនហើយបងប្អូនអាចច្រកដាក់កែវក៏បានណាកែវទូចទូចឬក៏កតោអីណាទូចទូចនៅក្នុងទូកទូទឹកកកយើងសម្រាប់ញ៉ាំប្រចាំអាទិត្យអីចឹងនេះជាជំរើសរបស់បងប្អូននេះបងប្អូនចង់ទិញគេញ៉ាំក៏បានយើងធ្វើខ្លួនឯងក៏បានដែរតែដោយសារខ្ញុំមានខ្ញីមានល្មៀតអីស្រាប់ចឹងទៅក៏ខ្ញុំយកមកធ្វើទៅគាត់ណថាបើបងប្អូនអាសាបងប្អូនធ្វើទៅតែបើបងប្អូនខ្ជិលបងប្អូនអាចទិញគេចឹងណាតែខ្ញុំខ្ជិលក៏ខ្ជិលអាសាក៏អាសាចឹងទៅក៏ធ្វើទៅចាអញ្ចឹងបងប្អូនចង់ដឹងចង់ចេះពីវិធីហ្នឹងបងប្អូនសេវវាទុកមើលថ្ងៃក្រោយឬក៏សេវវាចេញទៅទុកមើលថ្ងៃក្រោយទៀតណាខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនដែលបានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំយើងជួបគ្នានៅវីដេអូក្រោយៗបើបងប្អូនមានសំណួរអីសួរនៅពីខាងក្រោមអរគុណជម្រាបលា